ុះស៊ូហានាបាត់បង់ឪពុកតែបំរើស៊ូស៊ូហានាបានបាត់បង់ឪពុកកាលពីថ្ងៃសុក្រទី2ខែកក្កដាក្រោយធ្លាក់ខ្លួនឈឺច្រើនខែមកហើយបើតាមសម្ដីអ្នកស្និទ្ធនិងសមាជិកក្លឹប Nagaver រុងនេះឲ្យដឹងថាតែងទៅសម្រាប់មើលថែឪពុករហូតដល់ថ្ងៃអនិច្ចកម្ម